ក្រៅពីពួកយើងទាំងអស់គ្នាគឺមានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនម្នាក់ទៀតមែនដែរទេយើងអត់ទាន់ភ្លេចទេពីព្រោះរឿងនេះទំថ្មីថ្មីហ៎ទំថ្មីថ្មីហ៎សម្ដេចនាយកបានបន្លឺពាក្យអង្គប្រោកប្រាជ្ញយ៉ាងពេញមាត់នៅឯណានៅប្រទេសស្វីសថែមទាំងហៅឈ្មោះខាន់សវណ្ណបញ្ជាក់ឲ្យច្បាស់មួយទៀតលោកខាន់សវណ្ណថែមទៀតផងមែនទេមិនមែនត្រឹមតែបងប្អូនខ្មែរនៅក្នុងស្រុកទេបងប្អូនខ្មែរនៅឯក្រៅប្រទេសនៅក្រៅស្រុកជាច្រើនដែលគាំទ្រអង្គប្រោកប្រាជ្ញណាអាចារ្យសុកអាមិនបានជាឯងឌីលអ្នកទាំងអស់នោះសិតតែពួកអាបង្គុនអញ្ចឹងសិតតែពួកអាដង្កូវអាចអញ្ចឹងសិតតែពួកអាបាផ្សាអញ្ចឹងឯងប្រមាថមើលងាយគេពេកហើយចេនសុកឯងអាចជេរប្រមាថត្រង់មកខណ្ឌសវណ្ណតែម្នាក់អបញ្ញាខណ្ឌសវណ្ណនេះវាឆ្អែតហើយអារឿងគេជេរអញតាំងពីអញចេញឡៃសូជាង2ឆ្នាំមកហើយធម្មតាអញស្ពឹកអស់ហើយអញលែងឈឺអញលែងដឹងអីអញលែងប្រតិកម្មជាមួយនឹងការជេរប្រមាថរបស់ពួកឯងនឹងអស់ហើយតែបងប្អូនប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសរួមទាំងសម្ដេចនាយកផងมันអាចទទួលយកបានទេណាអាកូនចេនសុកណាឲ្យយល់ស្ដាប់វាបន្តទៅនឹងរៀបចំប្រម៉ូតអាអង្គប្រុសអាចនឹងនៅ YouTube ចាំមើលតើមានអ្នកមានបណ្ដាស័កឯឧត្តមឧត្តមសនីឯអីសពគ្រប់ណាដែលគេចង់ជួយស្ដារកិត្តិយសអាអង្គប្រុសអាចនឹងណាឥឡូវចង់សាកលុមើលចង់សាកលុមើលខ្ញុំប្រម៉ូតអង្គប្រុសអាចសាក់ទៅណាតើអាអង្គប្រុសអាចវាឈ្នះអាអង្គប្រុសប្រាជ្ញឬក៏អង្គប្រុសប្រាជ្ញវាឈ្នះអាអង្គប្រុសអាចប្រម៉ូតសាក់មើលខ្ញុំប្រម៉ូតឥឡូវខ្ញុំប្រម៉ូតហើយណាបងប្អូនខ្ញុំចាប់ដើមប្រម៉ូតបន្តិចម្ដងឯងចូលដល់ខែប្រម៉ូតចុះឯងចេះប្រម៉ូតចុះវានឹងឈប់ហៅអង្គប្រុសប្រាជ្ញវានឹងប្រើពាក្យថាអង្គប្រុសអាចអូខេបើសិនជាឯងអាចកែសម្លេងរបស់ប្រជាពលរដ្ឋខ្មែរហើយនឹងអាចកែសម្លេងរបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យហៅអង្គប្រោកប្រាជ្ញទៅជាអង្គប្រោកអាចមែនអង្គប្រោកប្រាជ្ញសុំចោះចាញ់ឯងហើយឈប់ចេញឡៃសូមួយជីវិតតែម្ដងឯងហ៊ានលេងជាមួយអញអត់អាចារ្យសុកអាកូនចេះសក់ឯងហ៊ានលេងល្បែងនេះជាមួយនឹងយើងដែរទេបើសិនជាសម្ដេចនាយកតាម្នាក់បានហើយគាត់ព្រមទទួលស្គាល់ថានេះគឺជាអង្គប្រុសអាចយើងនឹងឈប់លេង Facebook ភ្លាមអញនឹងកំទេច account អញទាំងអស់អញវិលទៅនៅចកាអញវិញបងប្អូនគ្រប់ត្រូលហ្គេមរបស់យើងដែរទេល្បែងភ្នាល់មកក្បាច់នេះយើងចង់លេងជាមួយនឹងចេនសុកពីព្រោះវាអួតថាវានឹងធ្វើវានឹងផ្ដួលឲ្យអង្គប្រុសប្រាជ្ញនេះคล้ายទៅជាអង្គប្រុសអាចអូខេយើងលេងគ្នាបាទមិនភ្នាល់លុយកាក់ទេអូនអញដឹងថាឯងគ្មានលុយភ្នាល់មួយអញទេអញមានលុយភ្នាល់មួយហើយបាទអញ្ចឹងទេឥឡូវភ្នាល់ដាក់លុយ1លានក៏បានដែរអញមានលុយ1លានផងដែររួមគ្នាជាមួយនឹងលុយរបស់ប្រិមិត្តដែលគ្រប់គ្រងអង្គពុកប្រាជ្ញអញបើសិនជាអញអាចធ្វើឲ្យសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនបន្លឺពាក្យក្នុងប្រព័ន្ធផ្សព្វផ្សាយជាសាធារណៈថាលោកឈប់ទទួលស្គាល់អង្គពុកប្រាជ្ញគាត់យល់ព្រមងក់ក្បាលតាមឯងហើយបន្លឺហៅឈ្មោះថ្មីថាអង្គពុកអាចអញចាញ់ឯង1លានដុល្លារហើយហ៊ានភ្នាល់អត់តោះបងប្អូនតម្លាក់លុយភ្នាល់មកអាចារ្យសុកយើងធ្លាប់ភ្នាល់ជាមួយសំរងស៊ីឥឡូវភ្នាល់មកអាចារ្យសុកវាហ៊ានអត់តោះខ្ញុំបោះមេខ្ញុំបោះមេបងប្អូនទម្លាក់ទឹកលុយមកម្ដងនេះភ្នាល់មែនតើអាចារ្យសុកកម្រិត1លានដុល្លារទៀតបំផុតតែហ៊ានអត់បើឯងហ៊ានពីព្រោះឯងសន្យាខ្លាំងណា
ដាក់មកបងប្អូនមាន100ដុល្លារ1000ដុល្លារ10000ដុល្លារតាមសទ្ធាយើងភ្នាល់គ្នាអោសានវត្តនៃការភ្នាល់អញទុកពេលឲ្យឯងត្រឹមពេញមួយខែ9ព្រោះវានិយាយថាវានឹងចាប់ផ្ដើមខែ9ណាស្ដាប់បន្តនេះ9ខ្ញុំប្រម៉ូតគ្រប់ channel ទាំងអស់ពីអាអង្គប្រុកអាចចាំមើលតើមានអ្នកកិត្តិយសធំដុំណាលើកឈ្មោះអាប្រុកអាចនឹងមកជួយតន់ព្រោះខ្ញុំចង់ដឹងថានៅក្នុងលោកនេះណាលាមមួកណាអាចយកមកផ្សាយជាផ្កាបានទេខ្ញុំចង់ដឹងអញ្ចឹងខ្ញុំសាកល្បងលោកមើលឥឡូវខ្ញុំហៅវាអាប្រុកអាចណាបើអ្នកណាស្ដារវាបានណាឲ្យមើលឃើញផងមើលមើលឲ្យអង្គភាពណាចេញស្ដារប្រុកអាចនឹងតិចមើលណាឥឡូវខ្ញុំប្រម៉ូតថាអាហ្នឹងប្រុកអាចណាហើយអាហែហោមហ្នឹងបាទកន្ថោណាឥឡូវបងប្អូនជួយចាំជួយលើណាណាចង់អ្នកណាក៏ដោយពិភពណាក៏ដោយប្រម៉ូតអាហ្នឹងឲ្យឡើងវិញណាឥឡូវខ្ញុំសង្កត់វាបន្តិច